ពួកប្រសាទស្រះកណាក់ចាស់បានរៀបចំពិធីកាត់ខ្សែបូសម្ពោធឆ្លងខ្លងទ្វារជាលក្ខណៈគ្រួសារ ព័ត៌មានប្រចាំថ្ងៃអស់លោកអ្នកសប្បុរសជាទីមេត្រីនៅវេលាថ្ងៃអាទិត្យ13រោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2563ត្រូវនឹងថ្ងៃទី5ខែកញ្ញាឆ្នាំ2021ពួកប្រាសាទស្រះកណាក់ចាស់បានរៀបចំពិធីកាត់ខ្សែបូសម្ពោធឆ្លងខ្លងទ្វារជាលក្ខណៈគ្រួសារអ្នកផ្ដាំបុណ្យលោកឆែមវុធីនិងភរិយាព្រមទាំងកូនចៅអ្នកស្រីឆែមលីហៀងនិងស្វាមីព្រមទាំងកូនចៅ អ្នកស្រីឆែមច័ន្ទណានិងស្វាមីព្រមទាំងកូនចៅលោកឆែមផុនរ៉ាត់និងភរិយាព្រមទាំងកូនចៅអ្នកស្រីឆែមសៃឡានិងស្វាមីព្រមទាំងកូនចៅបានចាត់ចែងកម្មវិធីបុណ្យកាត់ខ្សែបូសម្ពោធឆ្លងខ្លងទ្វារបែបជាលក្ខណៈគ្រួសារបាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាព្រមទាំងសូត្រធម៌ឧទ្ទិសមគ្គផលលុះស្អែកឡើងថ្ងៃច័ន្ទ 14រោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2021 ម្ចាស់ដើមទៀនបានប្រគេនចង្ហាន់ដល់ព្រះសង្ឃនិងសូត្រធម៌ឧទ្ទិសមគ្គផលព្រមទាំងកាត់ខ្សែបូជាកិច្ចបង្ហើយបុណ្យ ទីតាំងប្រារព្ធកម្មវិធីបុណ្យនៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យក្រោមការដឹកនាំព្រះអង្គគ្រូព្រះមហាធម្មាលង្ការមុនីច័ន្ទសុជនជាព្រះរាជគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់ កម្មវិធីកាត់ខ្សែបូសម្ពោធឆ្លងខ្លងទ្វារជាលក្ខណៈគ្រួសារបានបញ្ចប់ក្រោមបរិយាកាសល្អនិងរីករាយបំផុតក្រោមអធិបតីភាពលោកជំទាវអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាល័យកែកំយ៉ានព្រមទាំងអាយដំកឹងវណ្ណៈនិងអាយដំលីសេរីអភិបាលរងខេត្តបន្ទាយមានជ័យ សូមអនុមោទនាបុណ្យកុសលឧទ្ទិសជូនចំពោះអ្នកម្ដាយតួនរួនលោកកពុកធឿនពេចនិងបងប្រុសឆែមបុណ្ដាសូមអញ្ជើញទៅកាន់សុគតិភពកំបីក្លៀងក្លៀតឡើយសូមជូនពរម្ចាស់ផ្ដាំបុណ្យសូមមានសុខភាពល្អជោគជ័យគ្រប់យ៉ាងនិងទទួលបានពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈនិងពលៈចូលកើតមានដល់ម្ចាស់ដើមបុណ្យគ្រប់រូបកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ